ទៀតឆាក្លោកអានឹងឆាក្លោកសាច់ជ្រូក3ជាន់ហាន់សាច់ជ្រូកអត់អត់យាយហាន់មកហើយក្លោកវាធំណាស់យើងឆាតាមកណាត់បានហើយយើងដាក់ទេយើងដាក់ក្តៅទេសិនយើងស្ដាប់ហើយយើងដាក់ប្រេងឆាចូលទីស្លាបព្រាទីស្លាបព្រាទៅLike,
ាក់ពងទា1ម៉ោងគេតែសាក់1ម៉ោងវាឆារៀងខាប់ខាប់ឆាដាក់ម្រេចដាក់ស្លឹកខ្ទឹមបាត់ព្រឹងទៅណែអស់លុយតិច